ឈឺផងហើយវាខាតផងកូនវាទាំងអស់វាទូទូចេះកាតណាស់ គេយ៉ាង ចា ណា ណាត់ កុំយំកូនកុំយំមិនអី បើអីក៏យើងទៅរៀនទៅក៏អ្នករៀនមុនគេចេះមុនយើងរៀនក្រោយ សង្ឃឹមថាពុកម៉ែបងប្អូននឹងមើលវីដេអូនេះដល់ចប់ឪពុកកូនសិស្សខ្ញុំគាត់បានជាប់គុកហើយបងប្អូនគាត់6នាក់ម្ដាយគាត់បានមកជួបថាលោកគ្រូជួយខ្ញុំផងមកប្តីខ្ញុំជាប់គុកហើយទៅឆក់ត្រី បងប្អូន6នាក់តម្រាំប្តីខ្ញុំចេញពីគុកវិញខ្ញុំសុំអង្គលោកគ្រូម៉ាការ៉ុងបានអត់ចិញ្ចឹមកូនដោយសារតែប្តីគាត់ខុសច្បាប់ខ្ញុំជួយនេះមិនមែនគ្រប់ត្រូលអំពើលួចឆក់ទេឆក់ត្រីអីទេខ្ញុំអត់គ្រប់ត្រូលទេធ្វើម៉េចបកកត់ខុសច្បាប់ហើយតែអ្វីដែលខ្ញុំជួយនេះ គឺជួយកូនគាត់ដោយសារតែប្រពន្ធគាត់សរសៃខ្ចីបងម៉ែបងប្អូននឹងមើលវីដេអូដល់ចប់ឃើញហើយហើយនឹងជួយកូនកូនគាត់ឲ្យបានរៀនសូត្រពីព្រោះនៅពេលកំឡុងឪពុកជាប់គុកត្រំគាត់ចេញមកវិញជួយគាត់បានរៀនហើយក្មេងៗទាំងអស់នោះគឺសិតតែជាធនធាន សិតថាជាធនធានដើម្បីសង្គមជាតិហើយខ្ញុំឃើញអាណិតណាស់ហើយសង្វេគដោយសារអីដោយសារគាត់នៅតូចហើយគាត់រត់មកពឹងឲ្យខ្ញុំជួយគ្រូសុំកមកក្រុងមកខ្ញុំអត់មានទេខ្ញុំអស់ហើយខ្ញុំខ្ញុំក្រណាស់ខ្ញុំក៏ជូនគាត់40ម៉ឺនរៀលហើយមានបងស្រីម្នាក់ដែលនៅសាលានេះក៏ចូលរួម50000ដែរបាន45ម៉ឺនរៀល ហើយសង្ឃឹមថាពុកម៉ែបងប្អូនឃើញវីដេអូនេះហើយនឹងចែករំលែកហើយជួយគាត់ផងអាទិត្យក្រោយខ្ញុំនឹងយកអង្គយកស្បៀងខោទឹកនោមជូនគាត់ក្នុងជួយគាត់ក្នុងរយៈពេលខ្លីតម្រាំប្តីគាត់ចាប់គុកតម្រាំប្តីគាត់ចេញពីគុកមកវិញចង់ថាពុកម៉ែបងប្អូនជួយគាត់ផងខ្ញុំមានម្រាមដៃ10ទេជួយគាត់ផងអាណិតអាណិតណាស់តែខ្ញុំក៏មិនដឹងថាជួយដោយវិធីណាដែរដោយសារតែយើងខុសច្បាប់ អរគុណខ្ញុំមានតែជួយកូនគាត់នៅប៉ុណ្្នឹងឯងហើយថ្ងៃស្អែកខ្ញុំនឹងជូនបញ្ជូនកូនគាត់ទៅពេទ្យទៅមណ្ឌលសុខភាពខ្ញុំតាក់ទងពេទ្យរួចហើយហើយពេទ្យក៏គាត់សហការជាមួយគាត់ថាយកមកគាត់នឹងជួយព្យាបាលមើលឲ្យអរគុណច្រើនអឺមានន័យថាបងកូនគាត់នឹង6នាក់ ចា ឪពុកជាប់គុក ចា មកបងសំបីកូននឹងតិចហ្នឹង អើមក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 អូមកមកមក មើលបានខ្លីឲ្យធំទៀត មកមកមកដាក់ដាក់ឲ្យមកមកមកអូបាត់យកបាត់យកចាប់ពុកមួយថ្ងៃហើយ ជាប់តាំងពីថ្ងៃចុះកំ អឺជិតដល់ថ្ងៃ 21 បីកូនវិញ អាកូនអើយ អឺខ្ញុំក៏មិនមែនជាអ្នកមានអីដែរអង្គណាដាក់ដាក់ដាក់ឲ្យវាបាយឲ្យមិនចុះតែជាទឹកចិត្តខ្ញុំ ពេលខាងកូនមួយលោកមិនអូន50000 50000អឺមើលថែកូនឲ្យល្អអាណិតណា មើលអត់មានតំណជើងនេះ អូបងលាក់លាក់បាត់យកមកបងអើយ ចឹងឯងក៏ទៅយកមូលខ្លួនគាត់តែនេះបាននេះដែរយកបើយ៉ាងទៅនេះតោះនេះអត់មានទៅដោះឲ្យមកទេយកពិបាកចិត្តនឹងប្តីផងផង កុំអឺកុំបាក់ចិត្តឥឡូវចេះរឿងប្តីខ្ញុំដោះស្រាយអត់បានទេណំណាអឺធ្វើម៉េចបើយើងជាប់គុកហើយតែនេះជាថវិកាផ្ទាល់ខ្លួនខ្ញុំសម្រាប់សម្រួលដល់គ្រួសារអ៊ំ មកអញទៅពូមកយកគួនេះនេះរកមកកូនណា 6នាក់បងប្អូន6នាក់អូ ឲ្យចូលនេះថាខ្ញុំថានេះឲ្យយកទៅគាត់ឲ្យចូលដុំ មកអាអត់នេះមើលអំពោបន្តិចអានេះអានេះបន្តបើហ៎ ចា នេះអានេះបន្តបើ យ៉ាយ៉ាយ៉ាអត់អត់គួរខ្លួនឯង អូអូ អូនអើយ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 លោកគ្រូពោកូនអើយកុំឲ្យខ្លាចអូញ៉ាំតបាយ អូនអើយណែខ្ញុំជូន40ម៉ឺនទឹកចិត្តរបស់ខ្ញុំណា អើយអើយលោកបានជួយខ្ញុំក្រមែនតើខ្ញុំចាំទីចាំចៅ សូមមើលមុខតិចបានអត់ ខំលក់មកទៅ រត់នៅណាអ្នកអូកបតប្តីគាត់ជាប់គុកបកកូន6នាក់ឥឡូវនេះរ៉ាប់រងគ្រួសារខ្លួនឯងតែទឹកចិត្តខ្ញុំខ្ញុំមាន40ម៉ឺនខ្ញុំឲ្យ40ម៉ឺនខ្ញុំសល់តែ400ក្នុងកាបូបទេ អើយអរគុណលោកគ្រូណាស់ឲ្យជួយខ្ញុំក្រមែនតើខ្ញុំបានលោកលោកគ្រូជួយថាខ្ញុំមានជីវិតបន្តិចទៅទៀតដូចចៅ ចាំមើលអាទិត្យក្រោយមិនមិនខ្ញុំទិញអង្គឲ្យមួយក្រុងទុកតូបអ៊ីខេ នឹងចាអរគុណណាស់លោកគ្រូអើយអរណាស់ យកលុយទៅចិញ្ចឹមកូនទៅ បងថ្លៃនឹងហើយបានចែកទៅបាន អូខេណាបាន45ម៉ឺន យកយកឲ្យគូទៅដល់កូនទៅណាមកមកគាត់នេះនេះនេះហើយយំចឹងឯងដាក់ថ្លៃបាយដកកើតមករហូតមករហូតចាបាយតោះនឹងដែររូបប្តីយោ លុយទៅណា គូឲ្យប្តីគេនេះទៅយំពិបាកចិត្ត កូនណាមកទៅ6ទៀតណា អត់ទេអាបងហ្នឹងឡើងទៅរមហោមកវាអត់នេះប្រាប់អីកូនហាងមកមកហើយ ក៏កូននឹងមានដោះឲ្យម៉ាំទេ ដោះដោះមានតើ